និមោទសព្វកវៈតោអរហតោសម្មាសម្ពុទ្ធាសនិមោទសព្វកវៈតោសម្ពុទ្ធាសនិមោទសព្វកវៈតោអរហតោសម្មាធាសៈអតិតធម្មាអនាគតធម្មាបច្ចុប្បន្នធម្មាអតិតเมอะนาคะตาระเมนะธัมเมปัจจาปันะระเมนะธัมเมอัญชาตาธัมเมปะหะทิตะปะหะทิธัมเมอัญชาตาระเมนะธัมเมปะหะทิระเมนะธัมเมอัญชาตะปะหะทิสันนะสัมปะเกียธัมเมอนิเตสันนะสัมปะเกียธัมเมอนิเตสันนะปะเกียธัมเมปิวีธัมเมสังกนะปะกะระณังนิเมสัมมะตังอวิชยะตเวเวอาเสสวิเรតោសង្ខារនិរទេវញ្ញានិរទេវញ្ញានិរទេនាមិរោបនិរទេនាមិរោបនិរទេសលាយតនានិរទេផាសនិរទេផាសនិរទេវេទនានិរទេវេទនានិរទេឧបាទាននិរោធោឧបាទាននិរោធោភវនិរោធោជាតនិរោធោជាតនិរោធោជារាមរណង្សោកតោមេនសបាយាសានិរញ្ញន្តអេវមេតាសកេវលាសតោខខន្ធាសនិរោធោហតេអនិកជាតិសង្សារង្សានធាវេសង្ខអនិបសង្ខៈកាថាខាជាតិបុណៈបុណង្ខៈការកតេថាសបុណៈកេហានិកាហតេសាពាទេផាសកាកហកោតាំងវិសង្ខតាំងវិសង្ខារកតាំងចតាំងតណហានិងខយមជ្ឈគីអសេអនិច្ចាវតសង្ខារឧបន្នវិយតអដ្ឋៈមហាអដ្ឋៈមេអ៊ីមេនិរិយេណាកណាកណាអដ្ឋៈអ៊ីមេនិរិយេអដ្ឋនិរិយេទេសរារវេសមហារារវេសតាបនេសមហាតាបនេសអវិជ័យសមហាអវិជ័យសលោកលោហកម្ពីសសម្ពលីរខខេវៈការណតិយាវេកលតាយាវសាលសមហានិរយេសសាពេតរនិរិយេសសាតាកាយកម្មេនវាឧបេតោ
អសរណតោមេមបញ្ញាណភាវេនមេមេតានភាវេនមេមេករណានភាវេនមេមេមុទិតានភាវេនលោកកតាហន្តណេតកាហន្តអាបជាបាជាហន្តអនិគាហន្តតិគាយកាគាហន្តសម្បត្តិសម័យឆន្តសខ័យអត្តានាងបរិហារអន្តោសេចក្ដីបរិសជាមហាព្រះមេបរតតាភិអបមនាភិអភិសរៈបរតតសភិអបមាហកាវេហផលាអសញ្ញសត្តាអវេហអតាបាសតេសាសតេសៃអកណាថកាអកាសាយតនាងវិញ្ញាណញ្ចាយតនាងអកញ្ចញ្ញាយតនាងសញ្ញាយតនាងរាបថវៃតលតាយាវភវកសមន្តតោតេបតិវេចតាបតិវេបហបតិវេបខៃហិវេចលេហិវេតលេហិវេអន្តលេខេហិវេសាបេរិហន្តសកតាហន្តណេតខាហន្តអាជាបច្ជាហន្តនិខាហន្តតិខាយុកាអត្តសម្បត្តិសម័យឆន្តសខ័យអត្តានាងបរិហារអន្តសកតវាបតរតនាងអសដ្ឋានអត្តមង្គវរង្គសេនាបតតេចេនសាធនានាសន្តបត្តវាសាបេតតថាសកតលាធម្មរតនាងអសដ្ឋានអត្តមង្គវរង្គបរិលាហោបសមន្តានធម្មតេចេយ៉ាងបាហណាយយ៉ាងសង្កតេចេនសោធនានាសន្តបត្តវាសាបេបសមន្តតេនខតនខតយៈកពុតានាងបាបកហនិវរណាបរតតាសានភាវេនសង្កបត្តវេនខតយៈកពុតានាងបាបកហនិវរណាបរតតាសាបតេសង្កបត្តវេនខតយៈកពុតានាងបាបកហនិវរណាបរតតាវេនហន្តាទេសាងអបតិវេយតហាវេរវហាពុរៈបរិពរិន្ទសង្កៈរង្អេវមេ
បណ្ណរសាយថាមនិចតរសាយថាវិវាចន្តសាពរកវិញ្ញាសន្តមេទេភវៈវន្តរាយសខៃទីឃាយកោតនសៃលេសនៃចង្វតធិបច្ចាយណាចន្តរធម្មាវណ្ណសខានពលៀងអ
ូនបងនៅជានេះនេះណាណែរងហើយមកវិញរងបានណែរងអឺអានោះស្រោក1គីឡូ1គីឡូបាទអូស្វាយបានត្រូវស្វាយខ្លួនជំនួសទៅ10ជាឆាមកអាធ្វើឆប់ឈឺតែមិនតែនអាចបាត់បាត់ខត់ខាងនេះបាទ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 ត្រៃយកទៅបាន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